របៀបមើលផ្លែឈើទុំតាមបែបធម្មជាតិនិងទុំដោយសារដាក់ថ្នាំគីមីនៅលើទីផ្សារសប្តាហ៍មានផ្លែឈើជាច្រើនដែលគេប្រើថ្នាំគីមីដើម្បីបង្ខំវាឲ្យឆាប់ទុំពេលយើងទិញបរិភោគមិនត្រឹមតែរសជាតិមិនឆ្ងាញ់ទេថែមទាំងប៉ះពាល់សុខភាពទៀតផងដូច្នេះយើងត្រូវមើលថាតើផ្លែឈើណាគេបង្ទុំឲ្យប្រើថ្នាំគីមីហើយផ្លែឈើណាទុំដោយធម្មជាតិទី1ទុរេនចំពោះទុរេនទុំដោយប្រើថ្នាំឬទុំដោយធម្មជាតិយើងអាចសម្គាល់បានតាមរយៈតងនិងបន្លារបស់វាបើសិនតងវាស្វិតបន្លារៀងត្រុតពណ៌ខ្មៅស្រគំស្រគំនោះមានន័យថាជាទុរេនដែលគេកាត់ពីដើមពេលវានៅខ្ចីរួចយកទៅត្រាំថ្នាំឬដាក់ថ្នាំគីមីដើម្បីឲ្យឆាប់ទុំនិងរីកធំជាងមុនចំណែកទុរេនទុំដើមឬទុំធម្មជាតិវិញគឺតងនិងបន្លាវានៅរៀងស្រស់ថ្មីថ្មីក្លិនក្រអូបឈ្ងុយពីធម្មជាតិទី2ស្វាយស្វាយទុំដើមគឺមានតងស្រស់ពណ៌និងសាច់ទុំស្មើគ្នាបើផ្លែណាទុំខ្លាំងគឺមានពណ៌លឿងដិតពេលច្របាច់មើលសាច់វាទន់ៗចំពោះស្វាយទុំដោយប្រើថ្នាំគីមីរំញោចវិញគឺវាទុំមិនស្មើគ្នាទេលើសម្បកមានឆ្នូតបៃតងស្រអាប់និងឆាប់ច្រិញទី3ល្ហុងធម្មតាល្ហុងទុំដើមគឺកាន់ទៅរាងធ្ងន់ដៃសាច់ទន់តងនៅស្រស់និងមានជាប់តិចតិចសាច់ល្ហុងផ្អែមក្រអូបក្របតិចនិងងាយកោសហូបដោយប្រើស្លាបព្រាចំណែកល្ហុងទុំដោយប្រើថ្នាំគឺមានពណ៌លឿងអាប់សម្បករលោងពេលចុចមើលរឹងៗពេលបកសម្បកទៅនៅមានជាប់ពេលបរិភោគមិនទន់ហើយរសជាតិវិញសាបសាបគ្មានអជារសទី4ខ្នុរខ្នុរគឺជាប្រភេទផ្លែឈើមួយក្នុងចំណោមប្រភេទផ្លែឈើដែលឈ្មោះទុច្ចរិតចូលចិត្តបន្ទុំដោយត្រាំថ្នាំនិងចាក់ថ្នាំគីមីបំផុតនៅលើទីផ្សារបច្ចុប្បន្នរបៀបសម្គាល់គឺបើផ្លែខ្នុរមិនទាន់ចាស់មានបន្លាស្រួចៗក្រឡាអត់រីកពណ៌បៃតងស្រស់ចំណែកសាច់ខាងក្នុងបែរជាទុំនោះច្បាស់ណាស់ជាខ្នុរប្រើថ្នាំបន្ទុំម្យ៉ាងទៀតត្រង់តងកន្លែងដែលងាយចាក់ថ្នាំនិងប្រែជាទន់ពណ៌ផ្អៀងចំពោះខ្នុរទុំធម្មជាតិវិញគឺរីកក្រឡាសម្បកពណ៌បៃតងលឿងព្រឿងព្រឿងនិងទុំស្មើចាប់ពីតងដល់គូទវា5មកុដមកុដទុំដើមមានតងនៅស្រស់ស្រស់ទុំស្មើគ្រប់ខ្លែបឯមកុដទុំដោយសារថ្នាំវិញមានតងខ្មៅពេលបរិភោគមានរសជាតិជូរទី6ចេកចេកទុំធម្មជាតិគឺសម្បករាងមូលមើលពីក្រៅពណ៌លឿងដិតចុចមើលរាងទន់ចំណែកចេកត្រាំថ្នាំវិញគឺមើលពីក្រៅមានពណ៌លឿងឆ្អៅតែពេលចុចមើលទៅបែរជារឹងរឹងទី7ស្រកានាគស្រកានាគទុំធម្មជាតិមានសម្បកស្ដើងពណ៌ក្រហមបន្លាលើផ្លែមានពណ៌ស្រស់ឯស្រកានាគប្រើថ្នាំវិញមានពណ៌ក្រហមស្រាលសម្បកក្រាស់រសជាតិស្អាតស្អាត